ក្រសួងអប់រំក៏បានប្រកាសឲ្យដឹងផងដែរថាសម្រាប់ការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬក៏បាក់ឌុបបាននៅថ្ងៃទី2នេះគឺថ្ងៃទី25សីហានេះគឺប្រព្រឹត្តទៅដោយរបៀបរៀបរយល្អបាទក្រសួងអប់រំយុវជននិងកីឡាបានប្រកាសឲ្យដឹងថាថ្ងៃទី2នៃការប្រឡងយកសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬហៅថាបាក់ឌុបបាននេះព្រឹកថ្ងៃទី25សីហានេះគឺបានប្រព្រឹត្តទៅដោយភាពស្ងៀមស្ងាត់មានសណ្ដាប់ធ្នាប់និងរបៀបរៀបរយល្អទៅគ្រប់មណ្ឌលប្រឡងទាំងអស់ទូទាំងប្រទេសក្រោមកិច្ចសហការត្រួតពិនិត្យនិងសង្កេតការពីអ្នកសង្កេតការនិងដៃគូអភិវឌ្ឍវិស័យអប់រំនេះព្រឹកប្រលឹមមុនម៉ោង7តាមខ្លោងទ្វារមណ្ឌលប្រឡងនីមួយៗមានការត្រួតពិនិត្យដល់ហូតនៅសម្ភារៈហាមឃាត់និងផ្ទៀងផ្ទាត់ឈ្មោះបេក្ខជនមុនអនុញ្ញាតឲ្យចូលទៅក្នុងមណ្ឌលនិងបន្ទប់ប្រឡងនៅតាមមណ្ឌលនានាទូទាំងប្រទេសអាដាមបណ្ឌិតហងជួនរ៉ុនដែលជារដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡានិងជាប្រធានគណៈមេបុយោគបាទគណៈអបមាទូទាំងប្រទេសក៏បានចូលរួមបាទធ្វើជាអធិបតីដោយការប្រឡងនៅថ្ងៃទី1ផងដែរហើយអាដាមក៏បានបើកនៅវិញ្ញាសាប្រឡងនៅមណ្ឌលវិទ្យាល័យច្បារអំពៅរាជធានីភ្នំពេញដោយមានការចូលរួមពីមន្ត្រីជំនាញពាក់ព័ន្ធតំណាងអង្គភាពប្រឆាំងអំពើពុករលួយតំណាងសហភាពសហព័ន្ធយុវជននិងអ្នកអង្កេតការផ្សេងទៀតវិញ្ញាសានៅថ្ងៃទី2ដែលជាថ្ងៃបញ្ចប់នៃការប្រឡងយកសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនេះគឺមានទី1គឺអសរសាស្ត្របាទសម្រាប់ថ្នាក់វិទ្យាសាស្ត្រនិងគណិតវិទ្យាសម្រាប់ថ្នាក់វិទ្យាសាស្ត្រសង្គមចំណែកក្តីបើទោះបីជាការប្រឡងនេះព្រឹកនេះបានប្រព្រឹត្តទៅដោយរលូនក្តីក៏គេនៅតែសង្កេតឃើញផងដែរថាមានបេក្ខជននៅមណ្ឌលប្រឡងខ្លះបានប្រឈមទៅនឹងជំងឺខ្យល់កោនិងវិលមុខដែលស្ថានភាពបែបនេះត្រូវបានអាដាមរដ្ឋមន្ត្រីក្រសួងអប់រំប្រកាសឲ្យដឹងកាលពីថ្ងៃទី1នៃការប្រឡងថាចំពោះសិស្សានុសិស្សណាដែលមានបញ្ហាសុខភាពក្នុងពេលប្រឡងគឺក្រសួងនឹងព្យាយាមជួយសង្គ្រោះបន្ទាន់បឋមក៏ប៉ុន្តែក្រសួងគឺមិនអាចជួយនៅក្នុងលទ្ធផលប្រឡងឬក៏ផ្ដល់ឱកាសឲ្យប្រឡងម្ដងទៀតបានទេបបាយតាមក្រសួងអប់រំបានឲ្យដឹងថានៅថ្ងៃទី1ត្រូវនៅថ្ងៃទី24សីហាបាទសម័យប្រឡងគឺបានដំណើរការដោយរលូនមិនមានបាតុភិបអ្វីកើតឡើងគួរឲ្យកត់សម្គាល់នោះទេក្នុងនោះបេក្ខជនទាំង25ខេត្តរាជធានីដែលបានចុះឈ្មោះសរុបចំនួន8000បាទសម្ដៅគឺ84000សម្ដៅគឺ8,4930នាក់ក្នុងនោះគឺស្រីមានចំនួន40,972នាក់គឺអវត្តមាន1431នាក់រីឯបេក្ខជន19នាក់គឺមានបញ្ហាសុខភាពមានយុវជនម្នាក់ត្រូវបានឃាត់ខ្លួនដោយសារតែមកប្រឡងជំនួសបងប្រុសនៅវិទ្យាល័យវត្តកោះនៅក្នុងរាជធានីភ្នំពេញបាននេះជាព័ត៌មានពាក់ព័ន្ធទៅនឹងការប្រឡងបាក់ឌុបឬក៏យើងហៅថាប្រឡងយកសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនៅថ្ងៃទី2គឺថ្ងៃទី25សីហានេះតែម្ដងហើយដោយដែលក្រសួងបានប្រកាសហើយថាសម្រាប់ការប្រឡងនៅថ្ងៃទី2នេះគឺមានភាពស្ងប់ស្ងាត់មានន័យថាមានដំណើរការដោយរលូនទូទាំងប្រទេសតែម្ដងហើយអញ្ញាក្តៅគឺនៅសល់មួយល្ងាចទៀតបាទមែនទេកញ្ញារិទ្ធសិនជួនយានៅសល់មួយរសៀលទៀតនៅក្នុងការប្រឡងបាក់ឌុបសម្រាប់ឆ្នាំសិក្សា 2014-2015 នេះហើយបើតាមការសាកសួរបាទពីភ្នាក់ងាររបស់យើងសួរទៅកាន់លោកអាដាមរូសាលីនដែលជាអ្នកនាំពាក្យក្រសួងអប់រំអាដាមបញ្ជាក់ថាលទ្ធផលនៃការប្រឡងបាទលទ្ធផលនៃការប្រឡងបាក់ឌុបសម្រាប់ឆ្នាំ2015នេះបាទគ្រោងនឹងចេញនៅថ្ងៃទី15បាទ15ខែកញ្ញាឆ្នាំ2015សម្រាប់មណ្ឌលប្រឡងទាំងអស់នៅក្នុងក្រុងភ្នំពេញនិងខេត្តកណ្ដាលរីឯខេត្តផ្សេងៗទៀតបាទ23ខេត្តផ្សេងទៀតគ្រោងនឹងចេញនៅថ្ងៃទី16បាទខែ
កញ្ញាឆ្នាំ2015ហើយក្នុងនោះគឺអាដាមក៏បានបញ្ជាក់ផងដែរពាក់ព័ន្ធទៅនឹងតម្លាភាពនៃការធ្វើកំណែសំណេរប្រឡងរបស់បេក្ខជនទាំងអស់គឺថាក្រសួងអប់រំនៅតែបន្តសហការជាមួយនឹងអង្គភាពប្រឆាំងអំពើពុករលួយមិនសហការសម្រាប់តែពេលប្រឡងទេសូម្បីតែពេលប្រឡងចប់ពេលកែសំណេរផ្សេងៗក៏មានការសហការផងដែរទាំងការ workshop ទាំងការដឹកជញ្ជូនទាំងការប្រឡងគឺមានការសហការពីខាងអង្គភាពប្រឆាំងអំពើពុករលួយហើយនៅតែបន្តបំពាក់នៅកាមេរ៉ាសុវត្ថិភាពបាននៅពេលកែផងដែរសម្រាប់គ្រូទាំងអស់ដែរនឹងធ្វើការកែសំណេរប្រឡងរបស់បេក្ខជនទូទាំងប្រទេសនៅមណ្ឌលប្រហែលជាចំនួន9គឺអាដាមបញ្ជាក់ថាប្រហែលជា9ក្នុងការកែសំណេរនេះហើយការកែនោះគឺអាដាមបញ្ជាក់ថាគឺកែតាមស្តង់ដាររួមមួយបាទលទ្ធផលស្តង់ដាររួមមួយចម្លើយស្តង់ដាររួមមួយសម្រាប់ការកែនៅសំណេរប្រឡងរបស់បេក្ខជនប្រឡងបាក់ឌុបឆ្នាំ2015នេះគឺបន្តធ្វើដោយការពីឆ្នាំ2014ផងដែរអញ្ចឹងនៅសល់មួយល្ងាយទៀតបាទសង្ឃឹមថាបងប្អូននឹងប្រឹងប្រែងហើយជាពិសេសគឺសូមប្រយ័ត្នជាមួយនឹងលេខតុកលេខបន្ទប់យើងកុំភ្លេចណាយើងត្រូវតែបំពេញឲ្យបានមុនបាទកញ្ញាសញ្ជួនចឹងក៏ប៉ុណ្ណាព្រោះថាលេខតុកលេខបន្ទប់គឺជារឿងសំខាន់បំផុតបាទយើងត្រូវតែបំពេញឲ្យបានមុនបាទ